ងក្នុងការប្រៀបធៀបខ្ញុំក៏បងបន្តទៀតចូលទី7ព្រះអង្គសើគឺដូចជាខ្យល់ព្រះអង្គណៃខ្យល់ហ្នឹងក៏ដូចគ្នាណាវាតសមោខ្យល់ខ្យល់ហ្នឹងក៏ញ៉ាំងទីទាំងពួងឲ្យបានទៅជាក់ដូចគ្នាដែរលះហើយហ្នឹងហើយឃើញម្នាក់ម្នាក់ដាក់សិមសិនជាក់ដាក់សិកខង្ហាលតាមផ្ទះហ៎ញ៉ាញ់អងដាក់ដើម្បីអីដាក់កុំឲ្យវាក្តៅហ្នឹងហើយលះហើយហ្នឹងហើយអញ្ចឹងយើងគ្រប់គ្នាហ្នឹងគឺថាសិលហ្នឹងត្រូវការក្រៃលែងជាងខ្យល់ដកដង្ហើមទៀតយើងនៅកន្លែងទីជាងទៀតនៅកន្លែងណាធុញថប់តឹងដើមទ្រូងដកខ្យល់ចង់រួចគឺពិបាកបាក់ដកដង្ហើមហ្នឹងហើយហើយសិលហ្នឹងវាក្រៃលែងជាងខ្យល់ដកដង្ហើមទៀតទៅអត់សិលមួយថ្ងៃហ្នឹងក្តៅក៏ហាយជាងឯរឿងអត់គេថាដាច់ភ្លើងកន្លះម៉ោងកន្លះម៉ោងនៅភ្នំពេញអាត្មាឡប់នៅអូដាច់តែមួយម៉ោងកន្លះម៉ោងឯហ្នឹងនិយាយពីបែកញើសជោកស្រង់ទឹកផងអីផងបក់ផ្លិតផងក្តៅហ្នឹងហើយអាហ្នឹងក្តៅប៉ុណ្ណឹងយើងបាក់ទ្រាំយើងថាបាក់ទ្រាំដាច់ភ្លើងកន្លះម៉ោងមួយម៉ោងហ្នឹងយើងអាចបើកប្រអួចបើកអីយកខ្យល់បានខ្លះតែបើមនុស្សអត់មានសិលនឹងខ្លួនទេយ៉ាប់ជាងអាដាច់ភ្លើងអត់មានកង្ហារនឹងទៀតវាក្តៅអន្តេះអន្តែងញ៉ាំមើលអ្នកខ្លះគាត់នឹងចង់បានប្រពន្ធគេដោយព្រះជាបើនឹកឃើញចង់បានប្រពន្ធគេហ្នឹងផ្ទុំលែងលក់បានមកយប់ទល់ភ្លឺសេះរសោះពេញខ្លួនអាស្រីស្នំពេញនគរប្រពន្ធក៏មានស្រីស្នំក៏មានចាក៏អត់បានប្រពន្ធគេមួយហ្នឹងវាក្តៅហ្នឹងហើយផ្ទុំអត់លក់មកយប់ទល់ភ្លឺអានឹងព្រោះអីព្រោះអត់មានសិលក្នុងខ្លួនចង់បានពុនគេហ្នឹងហើយដែរដែរអីជាហេតុជាបច្ច័យនាំឲ្យដាច់សិលក្នុងហ្នឹងហើយទៅលួចបានលុយគេមកមិនតែគេលក់ស្រួលណាជាដើមអញ្ចឹងទៅណាញាតិញោមមើលទៅយើងសង្កេតពិនិត្យទៅថាសិលហ្នឹងក្រៃលែងជាខ្យល់ដកដង្ហើមទៀតមិនបាញ់និយាយពីរឿងខ្យល់ខាងក្រៅឯងណាអាយចាក់ទៅទៅមកទៅតាមទៅតាមទីកន្លែងណាយកថាមកលោកនេះថាមកលោកតែស្ថាបិឡាណាយកអខ្សាល់ទៅខ្លួននេះគឺថាទីតាមទីចាក់គេនៅក្នុងខ្លួនយើងមកចាក់ទៅណាទៅតែដាក់ទៅទីចឹងបានដល់លោកចាក់ចាក់ជាអឺសើពីខ្សាល់តែចាក់គេនៅក្នុងខ្លួនហ្នឹងហើយកំចាត់កិលេសហ្នឹងហើយទិសដៅនៃការរក្សាសិលបើនេះប្រៀបធៀបថាខ្យល់ហ្នឹងប្រៀបធៀបជាមួយខ្យល់ហ្នឹងខ្យល់វាលះហើយហ្នឹងហើយយ៉ាងបច្ចៈថាសិលហ្នឹងវាធ្វើឲ្យយើងបច្ចៈដូចខ្យល់ប៉ះត្រូវរាងកាយអញ្ចឹងណាណានេះក្នុងន័យប្រៀបធៀបតាអញ្ចឹងបានលោកដាក់ថាប្រៀបធៀបហ្នឹងថ្វាយគុំព្រះអង្គកណាយល់ចេះទៅវិញកណាយល់ថាអ្នកមានសិលមានអាការៈខ្លួនគឺស្រាលអញ្ចឹងអង្គុយដល់ដូចអីទាំងមានអាការៈសបងឲ្យចិត្តថាស្រាលខ្លួនអត់មកជាបន្ទុកផងណាដូចជួលខាងអញ្ចឹងគឺស្វែងអញ្ចឹងតបអានឹងក៏ឲ្យត្រូវប៉ុន្តែវាពាក់ព័ន្ធជាមួយរឿងលះហើយអត់ញោមអាញោមណាមកនិយាយកណាមិញអានេះទៅមួយអានេះមកអានាអនុកតោផ្លូវចិត្តបងផ្សេងសាជាខ្ចាល់តែទៅមកផ្លូវចិត្តអត់មិនអវល់អត់មានអីអញ្ចឹងស្រាលខ្លួនអត់មានគិតអីគេថាសบายចិត្តចឹងទៅស្រាលខ្លួនចឹងអារម្មណ៍ល្អអឺស្រាលដូចហោះហែ
ដូចដូចខ្យល់ហោះទៅណាបានណាអារម្មណ៍ល្អអារម្មណ៍ល្អតែមិនតាមទៅក្នុងក្នុងចិត្តតាមទៅក្នុងខ្លួនតោះនិយាយទៅខ្ញុំគេញោមវ៉ានីតាលើកដៃចុងក្រោយម្នាក់ទៀតប្រហែលម៉ោងសារ4នាទីព្រោះកណ្ណាមានសំណួរភ្ជាប់ជាមួយបងស្រីតែបន្តិចទេបងស្រីមកលីលីលីមិញគាត់និយាយអំពីការដែលយើងតាក់ទងនឹងលុយហ្នឹងហើយកណ្ណាធ្លាប់លុបដូរហ្នឹងគាត់ឲ្យលុយគ្រប់ចំនួនហើយប៉ុន្តែនៅពេលដែលកណ្ណារាប់ទៅវាជ្រុះវាជ្រុះទៅកណ្ណាគាត់ដឹងថាជ្រុះហើយអ្នកទិញហ្នឹងក៏គាត់ដឹងដូចគ្នាហើយពេលក្រអឺពេលក្រោយមកកណ្ណាក៏ទីគាត់ថែមអញ្ចឹងទៅគាត់ក៏ឲ្យដែរហើយដល់ពេលគាត់ទៅបាត់ទៅកណ្ណាក៏ឃើញលុយនោះវាជ្រុះចូលទៅក្នុងឡានអញ្ចឹងព្រះអង្គគ្រូហើយកណ្ណាក៏គិតថាបើសិនជាគាត់មកវិញកណ្ណាឲ្យគាត់វិញប៉ុន្តែតាមមើលទៅដូចជាអត់ស្គាល់គាត់ណាម្ចាស់គ្រូអាកន្លែងហ្នឹងតែយើងមានអត់ម្ចាស់គ្រូកន្លែងហ្នឹងកណ្ណាសូមអរគុណណាស់ណាអានឹងវាន ៅលើចិត្តបញ្ញោមសុបាបឬមិនបាបនៅលើថាញោមចង់បានរបស់គេអត់អ្នកខ្លះបានអញ្ចឹងឯងសុបាយចិត្តអូអាចបានលុយថែមហ្នឹងហ្នឹងហើយបានចំណេញថែមឃើញលុយគេលើសហើយយើងគិតបញ្ញោមញោមគិតមិញគិតថានឹងយកឲ្យគេវិញអាហ្នឹងវាមិនមែនជាអកុសលទេអញ្ចឹងអត់បាបទេតែបញ្ញោមគិតទៅសុបាយចិត្តហ្នឹងឯងបានលើសលុយអាហ្នឹងវាជាលោភៈហ្នឹងជាបាបហើយណាមិនចិត្តទៅយើងហ្នឹងបងកណ្ណាតែគិតអញ្ចឹងទេបងព្រួយកន្លែងកណ្ណាមានគេអាសាព្រិចច្រើនណាបងទូរស័ព្ទក៏មានស្អីក៏មានមានច្រើនតែកណ្ណាតែគិតថានឹងយករបស់គេទេបងកណ្ណារសាទុកឲ្យគេរហូតចាកណ្ណាសុខអរគុណបងធ្វើអញ្ចឹងត្រូវណាវាជារឿងស្មោះត្រង់អាក្នុងលុយកាក់អីអីហ្នឹងគឺត្រូវមានស្មោះត្រង់ព្រោះមានអ្នកខ្លះគាត់ល្អអញ្ចឹងមែនអាត្មាធ្លាប់ជួបជង្ការទៅសម្បែអាត្មាក៏ដូចគ្នាដែរជង្ការធ្លាប់ទៅដកវិញគេផ្សាយលុយឲ្យមកលើហ្នឹងឯងលើចំនួនអញ្ចឹងទៅបកម៉ូតូយកទៅឲ្យគេឲ្យកូនសិស្សយកទៅឲ្យគេវិញអញ្ចឹងទៅដឹងថាខុសដឹងថាច្រឡំហើយអត់មានទៅត្រេកអរយកឲ្យគេទេហើយអ្នកលក់អ្នកដូរខ្លះក៏អញ្ចឹងដែរខ្លះគាត់រាប់លុយអីគាត់ដឹងតែខ្វះគាត់ជិះម៉ូតូទៅតាមយកតែឲ្យទៀតណាគាត់ថាមិញហ្នឹងឲ្យលុយខ្វះជាងកាលទៅបើសិនជាខ្លួនឯងខ្វះសឹកចិត្តលេះឲ្យគេទៅប៉ុន្តែបើសិនជាយកលុយគេលើសអាហ្នឹងអត់ស្រួលខ្លួនទេណាលើឃើញអ្នកលើកដៃមួយទៀតខ្ញុំសួនស្រីឡាយមានអីខ្ញុំកណ្ណាឆ្ងាយគុំគុំចាស់តែកណ្ណាទៅចូលរៀនថ្មីទៀតអញ្ចឹងអត់បានយកអត់សាមញ្ញកណ្ណាចូលរៀនដែរប៉ុន្តែប្រហែលសួរបើឃើញបងបងបំពូមីងក៏សួរច្រើនអញ្ចឹងកណ្ណាតបពីកន្លែងថាបាបកម្មដែលមានស្ព្រៃញពុនក្បត់ផិតគ្នាអញ្ចឹងទៀតបើក្នុងករណីមនុស្សស្រីអដឹងអីទេហើយគេមកស្រឡាញ់តែប្តីគេតាមស្រឡាញ់តែមិនអញ្ចឹងតាមរុស្រីហ្នឹងបាបជាមួយអត់ទៀតចាស់ស្រីតាមស្រឡាញ់ប្រុសហ៎ប្រុសតាមស្រឡាញ់ប្រុសនឹងមានប្រពន្ធកណ្ណាមានប្រពន្ធហើយហើយជាយាមតាមស្រឡាញ់តាមញ៉ៃញ៉ៃអញ្ចឹងណាទីហ្នឹងហើយមនុស្សស្រីហ្នឹងបាបជាមួយអត់ទៀនចាស់
តែស្រីនឹងស្រឡាញ់ប្រុសនឹងវិញអត់អត់ស្រឡាញ់ទេអត់ស្រឡាញ់ទេហ្នឹងហើយបើអត់ស្រឡាញ់មានអីបាបហ្នឹងហើយបាបទោះលុត្រាតែយើងយើងដឹងថាគេមានប្តីហើយយើងស្រឡាញ់គេយើងរញ៉េរញ៉ៃជាមួយជីវិតគេអាហ្នឹងបានវាមានបាបព្រោះយើងមិនអាចហាមឲ្យគេស្រឡាញ់ទេបើញោមស្អាតគេស្រឡាញ់ហើយឧទាហរណ៍អញ្ចឹងណាយើងមិនអាចហាមសិតគេប្តីគេក៏ដោយកំឡោះក៏ដោយតែយើងស្អាតគេស្រឡាញ់វារឿងធម្មតាអាហ្នឹងវាជាធម្មជាតិរបស់លោភៈតែស្អាតគេស្រឡាញ់ហើយមិនថាប្រុសមិនថាស្រីវាជារឿងធម្មជាតិហើយយើងក៏មានកំហុសព្រោះតែគេតាមស្រឡាញ់យើងដែរយើងមិនមែនជាអ្នកមានកំហុសទេកំហុសគឺអ្នកស្រឡាញ់យើងនោះបានក្បត់ចិត្តពីប្រពន្ធហើយមកតាមស្រឡាញ់យើងហ្នឹងជាកំហុសរបស់គេតាអត់ខុសទេហ្នឹងហើយអរគុណគុណចាស់បែងគុំនេះតោះប្រុសក៏ដែរស្រីក៏ដែរលោកក៏ដែរមានអ្នកខ្លះស្រឡាញ់លោកទៅទៀតតែមានចំហោះអីបើលោកបើលោកស្អាតគេស្រឡាញ់រឿងធម្មតាតែរឿងបាបរបស់គេដែរកុំឲ្យតែលោកទៅស្រឡាញ់គេបានហ្នឹងមកវាខុសតែណាទីមចាំបើលោកស្រឡាញ់គេមិនទេហ្នឹងបានថាហ្នឹងលោកស្រឡាញ់គេបានវាខុសខុសហ្នឹងខុសលោកទៀតស្រីដែលលោកស្រឡាញ់ក៏ស្រីហ្នឹងក៏អត់ខុសដែរខុសតែលោកអ្នកស្រឡាញ់គេតែទៅតែម៉េចក៏ស្អាតស្រីដែលលោកស្រឡាញ់ប៉ុន្តែស្រីហ្នឹងក៏ស្រឡាញ់លោកវិញដែរនោះទៀតណានឹងបានខុសទាំងអស់គ្នានឹងលោកក៏ខុសញោមក៏ខុសនេះណ៎អញ្ចឹងប៉ុណ្្នឹងឯងហើយខុសត្រង់ណាតាមពិតទៅលោកអត់មានម្ចាស់ទេហើយខុសត្រង់ថាលោកអ្នកមានសិលអញ្ចឹងលោកជាទីគោរពបូជាញោមមកស្រឡាញ់លោកហ្នឹងវាខុសហើយលោកដូចគ្នាដែរលោកជាអ្នកមានសិលវិន័យព្រះអង្គទ្រង់ហាមអញ្ចឹងវាខុសក៏ត្រង់ថាជីវិតរបស់អ្នកបួសត្រូវសង្រួមត្រូវចិញ្ចាអំពីកាមហ្នឹងណេកម្មៈណាវាខុសខុសត្រង់កន្លែងចិត្តមិនបរិសុទ្ធល្អនឹងឯងហ្នឹងវាថាខុសនោះតែរឿងធម្មជាតិរបស់លោភៈវាមានជាធម្មតាលោកក៏មានកិលេសស្រីបុរសទាំងឡាយក៏មានកិលេសដូចគ្នាអញ្ចឹងបើនិយាយពីទោសផ្លូវចិត្តហ្នឹងវាមានតែវាខុសក្នុងវិន័យខុសក្នុងសិលវាអត់ទេក្រាន់តែស្រឡាញ់វាអត់មានដាច់សិលអីទេអញ្ចឹងប៉ុណ្ណឹងចាស់ញាតិញោមយើងជួបគ្នាប៉ុណ្ណឹងថ្ងៃសៅរ៍ក្រោយយើងតតាមពេលវេលានឹងមករដាលសូមអនុមោទនាថ្វាយបង្គំលាចម្រើនពរលាអរគុណ